សួស្តីទស្សនិកជននិងប្រិយមិត្តសាព័ត៌មាននគរត្រកងជាទីមិត្តឫថ្ងៃនេះថ្ងៃប្រហោះ10រោចខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រឹមថ្ងៃទី2ខែកញ្ញាឆ្នាំ2021នាងខ្ញុំនីតាសូមជូនមេតិការព័ត៌មានដូចតទៅព័ត៌មានជាតិសម្ដេចតេជោហ៊ុនសែនផ្ដល់អនុសាសន៍ចំនួន8ចំណុចដើម្បីបន្តចូលរួមលើកកម្ពស់ការងារអក្ខរកម្មនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតក្រសួងទេសចរដាក់ឲ្យអនុវត្តស្តង់ដារប្រតិបត្តិអបបរមាតាមកន្លងប្រក្រតីភាពថ្មីដល់ប្រភេទអាជីវកម្មទេសចរធំធំចំនួន4ប្រទះឃើញសាកសពស្ត្រីជនជាតិចិនម្នាក់ដេកស្លាប់នៅលើឆ្នេរសមុទ្រអូជាទៀលព័ត៌មានអន្តរជាតិបារាំងចិត្តរួចផុតពីរលកកូវីដ19លើកទី4ពលរដ្ឋអាហ្វហ្គានីស្ថានភៀសខ្លួនដោយថ្មើរជើងតាមផ្លូវគោកក្រោយផ្អាកការជម្លៀសតាមយន្តហោះស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិសម្ដេចតេជោហ៊ុនសែនផ្ដល់អនុសាសន៍ចំនួន8ចំណុចដើម្បីបន្តចូលរួមលើកកម្ពស់ការងារអក្ខរកម្មនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងឱកាសប្រារព្ធទិវាអក្ខរកម្មជាតិ8កញ្ញាឆ្នាំ2021សម្ដេចបានផ្ដល់អនុសាសន៍សំខាន់ចំនួន8ចំណុចក្នុងស្មារតីនេះដើម្បីបន្តចូលរួមលើកកម្ពស់ការងារអក្ខរកម្មនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតតាមការអំពាវនាវដូចតទៅទី1ក្រសួងស្ថាប័នពាក់ព័ន្ធត្រូវរៀបចំគោលនយោបាយគ្រប់ខណ្ឌច្បាប់លិខិតប្រតិធាននិងយន្តការចាំបាច់ដើម្បីដឹកនាំគ្រប់គ្រងនិងអនុវត្តឲ្យមានប្រសិទ្ធភាពនិងគុណភាពធានាបានឱកាសសិក្សាពេញមួយជីវិតសម្រាប់ប្រជាពលរដ្ឋគ្រប់រូបនិងស្របទៅនឹងបរិការថ្មីនៃការអភិវឌ្ឍប្រកបដោយចីរភាពក៏ដូចជាការស្ដារឡើងវិញសង្គមសេដ្ឋកិច្ចបន្ទាប់ពីវិបត្តិជំងឺ COVID-19 ទី2ក្រសួងស្ថាប័នគ្រឹះស្ថានសិក្សាមណ្ឌលសិក្សាទីវត្តអារាមទាំងអស់ត្រូវបន្តបង្កើតកម្មវិធីអប់រំកម្មវិធីសិក្សាពេញមួយជីវិតទាំងផ្នែកអក្ខរកម្មទាំងផ្នែកវិជ្ជាជីវៈទាំងផ្នែកបច្ចេកវិទ្យាព័ត៌មានឲ្យកាន់តែសម្បូរបែបឆ្លើយតបនឹងតម្រូវការសិក្សាទី3អញ្ញាធិដែនដីគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់ចូលរួមគាំទ្រឲ្យបានខ្លាំងក្លាថែមទៀតក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមជ្ឈមណ្ឌលសិក្សានិងជំរុញលើកទឹកចិត្តដល់ប្រជាពលរដ្ឋមិនមែនដែលមិនបានសិក្សារៀនសូត្រឬបោះបង់ការសិក្សាឲ្យមានការទទួលការរៀនសូត្រជាថ្មីជាពិសេសត្រូវខិតខំបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋមានពិការភាពឲ្យទទួលបានលទ្ធភាពក្នុងការសិក្សារៀនសូត្រប្រកបដោយសមធម៌និងបរិយាបន្នទី4ប្រព័ន្ធផ្សព្វផ្សាយទាំងអស់និងស្ថាប័នរដ្ឋនិងឯកជនសូមជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅរាល់កម្មវិធីអក្ខរកម្មដើម្បីឲ្យប្រជាពលរដ្ឋយើងមានការយល់ដឹងកាន់តែទូលំទូលាយក្រោមប្រធានបទអក្ខរកម្មជាមូលដ្ឋានគ្រឹះនៃការសិក្សាពេញមួយជីវិតទី5ក្មួយៗជាសិស្សនិងនិស្សិតតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាយុវជនកាយរិទ្ធនិងយុវជនកាកបាទក្រហមកម្ពុជាត្រូវសកម្មចូលរួមជួយបង្រៀនដោយស្ម័គ្រចិត្តដល់អ្នកដែលមិនចេះអក្សរដែលស្ថិតក្នុងមូលដ្ឋានរបស់ក្មួយៗរស់នៅបងប្អូនជនរួមជាតិដែលជាមាតាបិតាឬអាណាព្យាបាលក៏សូមជួយជំរុញកូនចៅឲ្យរៀនសូត្របានជាប់លាប់និងទទួលបានលទ្ធផលល្អៗគ្រប់គ្នាទី6វត្តអារាមនិងវិហារសាសនានានាត្រូវចលនាព្រះសង្ឃបព្វជិតសាសនាតៃជីដូនជីចូលរួមជំរុញកម្មវិធីអក្ខរកម្មវិជ្ជាជីវៈឲ្យកាន់តែខ្លាំងក្លា
ថែមទៀតតាមរយៈការទេសនាអប់រំអំពីសារៈប្រយោជន៍ការរៀនសូត្រអំពីសីលធម៌និងការលើកកម្ពស់វប្បធម៌រស់នៅក្នុងភាពជាពលរដ្ឋសកលទី7ដៃគូអភិវឌ្ឍន៍និងអង្គការមិនមែនរដ្ឋាភិបាលត្រូវបង្កើនកិច្ចសហការនិងពង្រឹងភាពជាដៃគូជាមួយគ្រឹះស្ថានរដ្ឋដើម្បីជួយឧបត្ថម្ភគាំទ្រទាំងធនធានទាំងបច្ចេកទេសដល់គ្រប់កម្មវិធីអប់រំជាពិសេសកម្មវិធីអក្ខរកម្មផ្សព្វផ្សាយនិងការអប់រំវិជ្ជាជីវៈឲ្យមានដំណើរការល្អជាប់លាប់ជាប្រចាំទី8ប្រធានរងចក្រសហគ្រានិងក្រុមហ៊ុនឯកជនសូមជួយជំរុញបើកថ្នាក់អក្ខរកម្មគួបផ្សំជាមួយថ្នាក់បំពាត់មុខជំនាញវិជ្ជាជីវៈផ្សេងៗដល់បងប្អូនកម្មការិនីដើម្បីជាប្រយោជន៍របស់ពួកគេផងនិងជាប្រយោជន៍ដល់ម្ចាស់រងចក្រសហគ្រាសផងដោយយើងទាំងអស់គ្នាត្រូវចងចាំថាមានអក្ខរកម្មមានការកិត្តគូនិងការសម្រេចចិត្តបានត្រឹមត្រូវមានអក្ខរកម្មនាំឲ្យមានការអភិវឌ្ឍសហគមន៍កាន់តែរីកចម្រើនមានអក្ខរកម្មមានសុខដុមជីវិតបុគ្គលគ្រួសារនិងសង្គមរាយការណ៍ដោយខ្ញុំសុកហេងផែនស៊ីជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរោលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញើសទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកកមិនប្រតាមិនឡើងខ្លាញ់ព័ត៌មានជាតិក្រសួងទេសចរដាក់ឲ្យអនុវត្តស្តង់ដារប្រតិបត្តិអបបរមាតាមគន្លងប្រកបដោយភាពថ្មី10ប្រភេទអាជីវកម្មទេសចរធំៗចំនួន4ដើម្បីរក្សាបាននូវស្ថិរភាពអាជីវកម្មនិងធានាបាននូវសុវត្ថិភាពជូនដល់ភ្ញៀវទេសចរជាតិអន្តរជាតិក្រសួងទេសចរបានប្រកាសឲ្យដាក់អនុវត្តបទកថាគតិយុត្តការធ្វើបច្ចុប្បន្នភាពនៃការអនុវត្តវិធានសុវត្ថិភាពទេសចរនិងនីតិវិធីស្តង់ដារប្រតិបត្តិអបបរមាហៅកាត់ថា SOP តាមគន្លងប្រកបដោយភាពថ្មីសម្រាប់អាជីវកម្មទេសចរធំៗចំនួន4ដែលកំពុងធ្វើសកម្មភាពរួមមានអាជីវកម្មសេវាកម្មស្នាក់នៅទេសចរអាជីវកម្មភោជនីយដ្ឋានអាហារដ្ឋានទេសចររមណីយដ្ឋានទេសចរនិងសហគមន៍ទេសចរនិងអេកូទេសចរការប្រកាសដាក់ឲ្យអនុវត្តបទកថា SOP ដ៏សំខាន់បំផុតនេះត្រូវបានធ្វើឡើងក្នុងពិធីផ្សព្វផ្សាយបទកថាគតិយុត្តដាក់ឲ្យអនុវត្តស្តង់ដារ SOP តាមគន្លងប្រកបដោយភាពថ្មីតាមប្រព័ន្ធវីដេអូអនឡាញកាលពីថ្ងៃទី1ខែកញ្ញាឆ្នាំ2021ក្រមអធិបតីភាពលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរពិសេសគឺផ្សព្វផ្សាយដល់រដ្ឋបាលថ្នាក់ក្រមជាតិនិងផ្នែកឯកជនក្នុងវិស័យទេសចរលោករដ្ឋមន្ត្រីថងខុនបានថ្លែងថាការធ្វើបច្ចុប្បន្នភាពវិធានសុវត្ថិភាពទេសចរនិងនីតិវិធីស្តង់ដារប្រតិបត្តិអបបរមា SOP តាមគន្លងប្រកបដោយភាពថ្មីសម្រាប់អាជីវកម្មទេសចរធំៗចំនួន4ខាងលើបានរៀបចំឡើងស្របតាមវិធានការចាំបាច់របស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងធ្វើបច្ចុប្បន្នភាពលក្ខខណ្ឌនៃការអនុវត្តមួយចំនួនឆ្លើយតបទៅនឹងគន្លងប្រកបដោយភាពថ្មីតាមស្ថានភាពបច្ចុប្បន្នវិធានសុវត្ថិភាពនេះត្រូវបានដាក់ឲ្យអនុវត្តជាកាតព្វកិច្ចនិងជាលក្ខខណ្ឌបន្ថែមក្នុងការស្នើសុំថ្មីឬបន្តអញ្ញាប័នទេសចរលោកបានបញ្ជាក់យ៉ាងដូចនេះថាមូលដ្ឋានអាជីវកម្មទេសចរណាបំពេញបានតាមលក្ខណៈវិនិច្ឆ័យដោយបានកំណត់ក្នុងវិធានសុវត្ថិភាពទេសចរនិងទទួលបានលិខិតបញ្ជាក់ទទួលស្គាល់អាជីវកម្មដែលមានសុវត្ថិភាពប្រឆាំងនឹង COVID-19 លោករដ្ឋមន្ត្រីថងខុនបានស្នើសុំរដ្ឋបាលរាជធានីខេត្តនិងមន្ត្រីជំនាញពាក់ព័ន្ធត្រូវចុះអនុវត្តចុះណែនាំនិងផ្សព្វផ្សាយដល់គ្រប់មូលដ្ឋានអាជីវកម្មនិងត្រូវរាយការណ៍ជាប្រចាំ
ពិសេសត្រូវអប់រំប្រជាពលរដ្ឋភ្ញៀវទេសចរបុគ្គលបម្រើការនៅតាមគោលដៅទេសចរនីមួយៗនិងប្រតិបត្តិការទេសចរដែលជាដៃគូសហការដើម្បីពង្រឹងការទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 និងធានាឲ្យបាននូវសុខសវត្ថិភាពជូនភ្ញៀវទេសចរលោករដ្ឋមន្ត្រីបានបន្តថាការជំរុញឲ្យមានការអនុវត្តបទកថាគតិយុត្តខាងលើនេះគឺដើម្បីជួយឲ្យអាជីវកម្មទេសចរទាំង4ប្រភេទធំៗខាងលើអាចធ្វើសកម្មភាពអាជីវកម្មរបស់ខ្លួនបានផងនិងសម្របខ្លួនរៀនរស់ក្នុងប្រកបដោយភាពថ្មីមួយលោករដ្ឋមន្ត្រីបន្តទៀតថានៅពេលអាជីវកម្មទេសចរទាំង4នេះអនុវត្តវិធានសុវត្ថិភាពទេសចរនិងនីតិវិធីស្តង់ដារប្រតិបត្តិអបបរមា SOP តាមគន្លងប្រកបដោយភាពថ្មីទាំងនោះបានត្រឹមត្រូវនិងទទួលបានក្តីទុកចិត្តពីសំណាក់ភ្ញៀវទេសចរយើងទាំងអស់គ្នានឹងចូលរួមប្រែក្លាយការគម្រាមកំហែងពីជំងឺ COVID-19 ទៅជាឱកាសសម្រាប់ការលើកកម្ពស់គុណភាពសេវាកម្មទេសចរដើម្បីជំរុញការទាក់ទាញទេសចរក្នុងស្រុកនិងអន្តរជាតិរីឯការដោយនាងខ្ញុំស្រីពេជ្រផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអាងហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0775557777ព័ត៌មានជាតិប្រទេសឃើញសាកសពស្ត្រីជនជាតិចិនម្នាក់ដេកស្លាប់នៅលើឆ្នេរសមុទ្រអូឈើទាលសាកសពស្ត្រីជនជាតិចិនម្នាក់ត្រូវគេប្រទះឃើញស្លាប់អណ្តែតទឹកទៅនៅលើឆ្នេរសមុទ្រអូឈើទាលអតីតបន្ទាយប៉ូលីសជើងទឹកដោយមិនដឹងមូលហេតុការដែលបង្កឲ្យមានការភ្ញាក់ផ្អើលនេះបានកើតឡើងនៅម៉ោង 10:00 នាទីព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2021ស្ថិតក្នុងក្រុមទី17ភូមិ4សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុត្រូវទទួលបានព័ត៌មានភ្លាមកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះទៅពិនិត្យមើលនៅកន្លែងកើតហេតុគេឃើញសាកសពស្ត្រីរងគ្រោះបានដេកស្លាប់លើឆ្នេរខ្សាច់ងាពស់ឡើងលើក្បែរមាត់ទឹកសភាពសាកសពស្លៀកខោជើងខ្លីពណ៌ខ្មៅនិងពាក់អាវយឺតដៃខ្លីពណ៌សមិនមានពាក់ស្បែកជើងសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះឈ្មោះស៊ីឈីយីងភេទស្រីជនជាតិចិនអាយុ21ឆ្នាំកាន់លិខិតឆ្លងដែនលេខ EG2190261 មានសុពលភាពដល់ថ្ងៃទី7ខែ5ឆ្នាំ2029ស្នាក់នៅសន្តាគារឆាងឆឹងបន្ទប់លេខ907ជាន់ទី9ភ្លាមៗនោះសមត្ថកិច្ចមិនទាន់ដឹងពីមូលហេតុពាក់ព័ន្ធនឹងការស្លាប់របស់ជនរងគ្រោះនោះឡើយករណីនេះកំពុងសមត្ថកិច្ចកំពុងសហការជាមួយសមត្ថកិច្ចមូលដ្ឋានធ្វើការស្រាវជ្រាវបច្ចុប្បន្នសកសពកំពុងរងចាំមន្ត្រីជំនាញធ្វើកោសវិច័យនៅកន្លែងដដែលរាយការណ៍ដោយខ្ញុំសុកហេងសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព 100% V Handmade មានម៉ាស៊ីន HIFU បន្តឹងស្បែកមុខនិងព្យាបាលរបៀប PRP និងថ្នាំមូវ៉ាងមកពីប្រទេសកូរ៉េដែលមានទូនាទីធ្វើឲ្យស្បែកមុខលោកអ្នកសភ្លឺរលោងដោយធម្មជាតិចង់បានភាពស្រស់ស្អាតគុំភ្លេចជាមួយ V Handmade ទូរស័ព្ទលេខ07585730 0966338189ព័ត៌មានអន្តរជាតិបារាំងជិតរួចផុតពីរលក COVID-19 លើកទី4ស្ថានភាពនៃការឆ្លងរាលដាល COVID-19 នៅក្នុងប្រទេសបារាំងមានភាពល្អប្រសើរជាងមុនដោយមិនមានករណីឆ្លងច្រើនទៀតឡើយពលរដ្ឋកំពុងតែវិលត្រឡប់ទៅធ្វើការវិញចូលរៀនវិញក្រោយការឈប់សម្រាករដូវក្តៅបើទោះបីការឆ្លង COVID-19 លើកទី4មិនទាន់ចប់ក្តីតែមានភាពល្អប្រសើរជាងមុនក្រសួងសុខាភិបាលបារាំងបានបញ្ជាក់ថាក្នុងរយៈពេលមួយសប្តាហ៍កន្លងមកចំនួនអ្នកឆ្លង COVID-19 ត្រូវចូលសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យមានប្រមាណតែជាង5000អ្នកប៉ុណ្ណោះក្នុងមួយថ្ងៃគឺថយចុះដល់តែជិតពាក់កណ្តាលបើ
ើប្រៀបធៀបនឹងសប្តាហ៍កន្លងមកដែលមានករណីចូលមន្ទីរពេទ្យដល់ទៅជិត 10,000 នាក់ចំណែកអ្នកឆ្លងសរុបនៅទូទាំងប្រទេសបារាំងនៅថ្ងៃទី31ខែសីហាក៏បានថយមកក្រោម 20,000 នាក់ក្នុងមួយថ្ងៃដែលជាចំនួនទាបបំផុតមិនធ្លាប់មានក្នុងរយៈពេល1ខែកន្លងមកជាមួយគ្នានេះដែរចំនួនអ្នកធ្វើតេស្តរកឃើញវិជ្ជមាន COVID-19 ថយចុះនៅសល់តែ 2.8% ប៉ុណ្ណោះមានប្រសាសន៍ពេលបំពេញទស្សនកិច្ចទៅកាន់ទីក្រុង Strasbourg នាយករដ្ឋមន្ត្រីបារាំងលោក Jean Castex បានឲ្យដឹងថាពលរដ្ឋបានចាប់ផ្ដើមវិលត្រឡប់មកធ្វើការវិញជាបណ្ដាបណ្ដាហើយក្រោយការឈប់សម្រាករដូវក្តៅបើទោះបីរលក COVID-19 លើកទី4មិនទាន់បញ្ចប់ជាស្ថានភាពក្តីនាយករដ្ឋមន្ត្រីបារាំងបានបញ្ជាក់ថារលក COVID-19 លើកទី4នឹងឆ្លងផុតក្នុងពេលឆាប់ៗខាងមុខនេះកន្លងមកសាស្ត្រាចារ្យ Alan Fisher ប្រធានគណៈកម្មការកំណត់យុទ្ធសាស្ត្រវ៉ាក់សាំងរបស់បារាំងបានបញ្ជាក់ថាបារាំងនៅមិនឆ្ងាយពីជីវិតរស់នៅល្អប្រសើរដូចដើមនោះឡើយក្នុងពេលខាងមុខស្ថានភាពនឹងល្អប្រសើរវិញអាស្រ័យទៅលើការគោរពច្បាប់ប្រឆាំង COVID-19 របស់ពលរដ្ឋតាមគម្រោងចាប់ពីថ្ងៃទី1ខែកញ្ញាបារាំងចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងលើកទី3ដល់ពលរដ្ឋមានវ័យចាប់ពីអាយុ65ឆ្នាំឡើងទៅដែលបានចាក់ដូសទី2រួចរាល់បាន6ខែតាមគម្រោងពលរដ្ឋ 12.4 លាននាក់ក្នុងចំណោម18លាននាក់មានអាយុចាប់ពី65ឆ្នាំឡើងនឹងទទួលបានការចាក់វ៉ាក់សាំងរួចរាល់ត្រឹមចុងឆ្នាំ2021នេះរីការដោយនាងខ្ញុំស្រីពេជ្រស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិពលរដ្ឋអាហ្គានីស្ថានភៀសខ្លួនដោយថ្មើរជើងតាមផ្លូវគោកក្រោយផ្អាកការជម្លៀសតាមយន្តហោះនៅពេលនេះមិនមានជើងហោះហើរបរទេសដើម្បីជម្លៀសពលរដ្ឋចេញពីប្រទេសអាហ្វហ្គានីស្ថាននោះឡើយទាំងនោះហើយទើបធ្វើឲ្យពលរដ្ឋអាហ្គានីស្ថានបាននាំគ្នាព្យាយាមភៀសខ្លួនដោយថ្មើរជើងទៅកាន់តំបន់ព្រំដែនអាហ្គានីស្ថានជាប់ប្រទេសប៉ាគីស្ថានក្រោយកម្លាំងទាហានអាមេរិកនិងសម្ព័ន្ធមិត្តដកខ្លួនចេញពីអាហ្វហ្គានីស្ថានហើយជើងហោះហើរស៊ីវិលមិនទាន់ដំណើរការឡើងវិញនោះនៅពេលនេះក្រុមតាលីបង់កំពុងតែពិភាក្សាជាមួយប្រទេសកាតាទូគីដើម្បីដំណើរការអាកាសយានដ្ឋានទីក្រុងកាប៊ុលហើយកិច្ចពិភាក្សានេះអាចប្រើពេលវេលាជាច្រើនសប្តាហ៍ទៀតដោយមិនមានមធ្យោបាយធ្វើដំណើរតាមដែនអាកាសពលរដ្ឋអាហ្គានីស្ថានបានសម្រេចភៀសខ្លួនទៅកាន់ព្រំដែនជាប់ប្រទេសប៉ាគីស្ថានលោកអានាហាហ្គានីសមាជិកនៃគណៈកម្មាធិការនយោបាយរបស់ក្រុមតាលីបង់បានឲ្យដឹងថាអាកាសយានដ្ឋានទីក្រុងកាប៊ុលនឹងដំណើរការឡើងវិញក្នុងពេលប៉ុន្មានថ្ងៃខាងមុខនេះលោកហាហ្គានីបានបញ្ជាក់ថាយើងខ្ញុំបានត្រៀមលក្ខណៈដើម្បីដំណើរការអាកាសយានដ្ឋានឡើងវិញហើយយើងធ្វើវាក្នុងពេលប្រហែលថ្ងៃខាងមុខពលរដ្ឋអាហ្គានីស្ថានដែលចង់ចាក់ចេញពីប្រទេសរបស់ខ្លួនមិនអាចរងចាំបានឡើយដែលពួកគេនាំគ្នាធ្វើដំណើរទៅកាន់ប្រទេសប៉ាគីស្ថានហើយពលរដ្ឋជាច្រើនទៀតបានព្យាយាមទៅកាន់ព្រំដែនជាប់ប្រទេសតំបន់អាស៊ីភាគកណ្តាលមកទល់ពេលនេះមានពលរដ្ឋ 122,000 នាក់បានចាក់ចេញពីអាហ្វហ្គានីស្ថានក្នុងនោះមានជនជាតិអាមេរិក 6,000 នាក់បានចាក់ចេញពីទីក្រុងកាប៊ុលចាប់ពីថ្ងៃទី14ខែសីហាក្រោយក្រុមតាលីបង់គ្រប់គ្រងទីក្រុងកាប៊ុលរីការដោយនាងខ្ញុំស្រីពេជ្រតាមបីទទួលបានព័ត៌មានថ្មីៗចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យនគរ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច